បានធ្វើការប្រគល់បានកម្មសិទ្ធិដីធ្លីជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅក្នុងខណ្ឌសន្សុកចំនួន114បានបាទគឺថានៅព្រឹកថ្ងៃទី15ខែកុម្ភៈឆ្នាំ2019អាញាធរខណ្ឌសន្សុកបានធ្វើការចុះប្រគល់បានកម្មសិទ្ធិដីធ្លីជូនទៅដល់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងភូមិចុងថ្នល់ខាងលិចសង្កាត់ទឹកថ្លាខណ្ឌសន្សុករាជធានីភ្នំពេញដែលមានការចូលរួមពីលោកពៅណរិទ្ធប្រធានការិយាល័យសរយោដីនិងភូមិបាលខណ្ឌសន្សុកលោកសុកលោកហៅវិស្នាបាទអភិបាលរងខណ្ឌសន្សុករួមជាមួយនឹងមេភូមិនិងប្រជាពលរដ្ឋផងដែរលោកអភិបាលរងហៅវិស្នាបានលើកឡើងថាការចែកបានកម្មសិទ្ធិនេះគឺជាការគិតគូររបស់រាជរដ្ឋាភិបាលកម្ពុជាតាក់ទងទៅនឹងផ្ទះសម្បែងដីធ្លីដល់ប្រជាពលរដ្ឋជៀសវាងចំនួនទាស់តែងរឿងអចលនទ្រព្យលោកក៏បានសំណូមពរឲ្យប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានដែលប្រកបរបរលក់ដូរសូមឲ្យយកក៏សូមកុំឲ្យយកចិញ្ចើមផ្លូវដាក់តាំងលក់ទំនិញសម្រាប់លក់ដូរដែលធ្វើឲ្យកកស្ទះហើយលោកនឹងប្រមាណនឹងមានវិធានការចាត់វិធានការនៅថ្ងៃខាងមុខផងដែរលោកពៅណរិទ្ធក៏លោកបានលើកឡើងផងដែរថាប្រជាពលរដ្ឋដែលបានកម្មសិទ្ធិនេះហើយសូមយកទៅប្រើប្រាស់ទៅតាមតម្រូវការហើយមិនត្រូវគេថាមិនត្រូវអ៊ុតរឹងនោះទេបាទបើថាអ៊ុតរឹងពិបាកនៅក្នុងការដែលយើងយកមកប្រើប្រាស់ជាលក្ខណៈផ្លូវការអីផ្សេងៗព្រោះថារឿងនេះអាចធ្វើឲ្យមានការពិបាកបាទហើយលោកក៏បានបញ្ជាក់ផងដែរថាផ្ទះនៅក្នុងតំបន់ស៊ូនីនេះគឺចាប់ផ្ដើមចូលនៅគឺផ្ដើមកសាងតាំងពីឆ្នាំ2006មកម្ល៉េះដែលម្ចាស់ផ្ទះគឺបានលក់តគ្នាជាច្រើនដំណាក់កាលដោយមិនមានការបង់ពន្ធទេអញ្ចឹងដើម្បីស្រួលទៅដល់ការបង់ពន្ធរីករាល់ថាពិបាកតម្រូវឲ្យបង់ពន្ធតែម្ដងគត់ចំពោះអ្នកដែលបានលក់ដូរតជាច្រើនដំណរផងនោះបាទហើយនៅតម្រូវការហើយតម្រូវឲ្យម្ចាស់អចលនទ្រព្យដែលជាអ្នកបងពូននោះគឺជាអ្នកដែលទិញចុងក្រោយគេបាទសូមតាមដានការលើកឡើងរបស់លោកពើណរិទ្ធបាទខ្ញុំមានសេចក្តីរំភើបរីករាយដែលបានទទួលបានកម្មសិទ្ធិដែលកន្លងមកចេះមានថាងមឡុកស៊ូនីយើងធ្វើបានម្បានបានអីចឹងណាដល់ពេលថ្ងៃនេះជាក់ស្ដែងឲ្យបានទទួលបានឃើញដល់ដែលថាខាងមូលដ្ឋានដែលគេចោះចែកបានទទួលផ្ទាល់ខ្ញុំមានក្តីស្លេកអពីមុនមកមានថាដូចថាទៅធ្វើទៅដូចថាអ្នកខ្លះគេថាធ្វើមិនទាន់បានអីចឹងណាដូចគេថាមិនទាន់អីអញ្ចឹងគេទុកសិនទៅណាណាបាទបាទដល់ពេលបានមកចូលរួមកម្មវិធីថ្ងៃនេះដល់ពេលស្ដាប់ទៅដូចមានការកក់ក្ដៅក្នុងខ្លួនច្រើនថាគាត់ថាបន្ទាប់ពីហ្នឹងទៅយើងតែអ្នកសេះសល់អាចទៅធ្វើបាននៅកន្លែងច្រកចេញចូលទៅមួយនៅភូមិបាលខណ្ឌយើងហ្នឹងណានេះយើងធ្វើជូនបងប្អូនជាប្រវត្តិអនុវត្តទៅតាមការចង្អុលបង្ហាញរបស់ក្រសួងរៀបចំដែនដីក៏ដូចជាសាលារាជភូមិពេញហើយពិសេសខាងវិទ្យារៀបចំដីដែលមានលោកស្រីនវណ្ណាគាត់ណែនាំឲ្យធ្វើការចុះបញ្ជីលើតំបន់បូរីមួយចំនួនដែលមានបានកម្មសិទ្ធិរួចហើយហើយលក់ទៅឲ្យបងប្អូនប្រជាពលរដ្ឋតាមរយៈលិខិតទេសិទ្ធិហើយការលក់នេះបងប្អូនប្រជាពលរដ្ឋគាត់បានលក់បន្តដែរគ្នាពីដៃមួយទៅដៃមួយអញ្ចឹងធ្វើឲ្យគាត់មានការលំបាកក្នុងការបានកម្មសិទ្ធិហើយដើម្បីបានយើងត្រូវការចំណាយទៅលើការបង់ពន្ធនោះច្រើនលើកហើយជាឱកាសល្អសម្រាប់ពេលនេះដោយសាររាជរដ្ឋាភិបាលបានសម្រេច
ឲ្យអនុវត្តយកពន្ធតែមួយលើកចំពោះការលក់ច្រើនតំណបានន័យថាចាប់ពីដងឡើងទៅនឹងយើងចាត់ទុកថាជាការលក់ច្រើនតំណអញ្ចឹងការអនុគ្រោះដោយរដ្ឋាភិបាលបានមើលឃើញពីផលលំបាកក៏បានឲ្យខាងអគ្គនាយកដ្ឋានពន្ធដារនឹងគឺធ្វើការប្រមូលពន្ធតែមួយលើកសម្រាប់បងប្អូនជាពលរដ្ឋដែលមានការផ្ទេរច្រើនតំណនេះហើយរហូតមកដល់ពេលនេះយើងបានអនុវត្តទីតាំងបានកន្លងមកយើងឃ្លាំងការ4នេះបានចំនួន573បានហើយនៅតំបន់ឃ្លាំងការ4ហើយមកដល់ថ្ងៃនេះយើងអនុវត្តនៅតំបន់គេហៅមឡុកស៊ូនីដែលជាទីតាំងដែលបានអ្នកអភិវឌ្ឍគាត់អភិវឌ្ឍនៅទីនេះយូរដោយលោកកឹមហាប់បាទកណ្ដុងគាត់អភិវឌ្ឍនៅទីនេះតាំងពីឆ្នាំ2006មកហើយចឹងការទិញលក់តដែរនេះច្រើនដំណរបាទហើយធ្វើឲ្យបងប្អូនជាពលរដ្ឋនឹងគាត់មានការលំបាកក្នុងការបានអញ្ចឹងរហូតដល់ថ្ងៃនេះយើងចេញបាន114នេះគឺយើងដល់ជូនគាត់ដើម្បីឲ្យឱកាសឲ្យគាត់នឹងបានទៅអនុវត្តកັບកតបកិច្ចបងប្អូនជូនរដ្ឋបានមួយលើកបាទសូមបញ្ជាក់ផងដែរថានៅក្នុងភូមិចុងថ្នល់ខាងលិចនេះអាជ្ញាធរសរុបយុលីខណ្ឌសិនសុកបានធ្វើការប្រគល់សរុបគឺចំនួន293បានហើយនៅសេសសល់ចំនួន114បានទៀតនេះគឺប្រគល់បញ្ចប់តែម្ដងបាទ